ចរនពូជញោមពុតបរិស័ទរបស់ខ្មែរទាំងក្នុងនិងក្រៅប្រទេសបងមើលចង្ហាន់បងចង្ហាន់ថ្ងៃត្រង់បងអាត្មាម្ដងនេះគឺអាត្មាចំហុយត្រីបងចំហុយត្រីត្រីក្រហមបងត្រីក្រហមហើយនឹងមានលក់មានតសក់បងតសក់នេះធំញោមតសក់មានតសក់មានស្ពៃហើយនឹងមានពេញប៉ោះបង ជាមួយនឹងទឹកត្រីផ្អែមញោមជាមួយទឹកត្រីផ្អែមតើទឹកត្រីវាទឹកត្រីកោះកុងញោមទឹកត្រីផ្អែមទឹកត្រីកោះកុងបងប៉ុន្តែអត់សូវឃើញក្រហមទេដោយសារយើងអត់មានអាមតិក្រហមបងអាត្មាដើរទៅផ្សារព្រោះដើរទៅបែបផ្សារនៅក្នុងឃុំគេហ្នឹងគេអត់ឃើញមានលក់សោះអាមតិក្រហមហ្នឹងដោយចឹងអាត្មាបុកអាមតិក្រៀមនៅអាមតិក្រៀមហ្នឹងតែយកអត់ហ៊ានដាក់ច្រើនដោយសារវាហើរខ្លាំង ตัวนี้ดักไปบุญปรามกรอบนะยังอดเนี่ยดักจะชันมันตีชันอัดการตีผมชันอัดการตีผมนั่งให้นี่คือจะหาไทยตรังบ่ในวัดสวิคเคมารามบ่ในวัดสวิคเคมารามในปีรีคุมปีรีกรงบีรัตนีบันในประเทศสวิสนี่จะมหุบนี่คือมหุบนั่งจะหาตามมหุบไอเดียบ่นัทมา យើងសំអស់ត្រីបងយើងសំអស់ត្រីក្រហមហើយដាក់មួយសន្លាប់ជាមួយនឹងទឹកត្រីមួយទៅជាមួយនឹងទឹកត្រីកកុងទៅទឹកកកុងយើងធ្វើខ្លួនយើងដែរបងអាត្មាធ្វើខ្លួនឯងបើកណ្ដាលយេស៊ូរូបមន្តពីគេបងសូរូបមន្តដែលគេចេះធ្វើហើយយើងយកមករៀនធ្វើខ្លួនឯងដែរបើណាមិនឆ្ងាញ់យើងញោមដោយសារ សម្បីតែត្រីសំអស់ឲ្យនេះអាត្មាចេះធ្វើដែរទេប៉ុន្តែដោយសារមានត្រីហើយមិនមានត្រីក្រហមតើយើងអត់មានអាត្រីមូលមូលទេយើងដោយសារនៅស្រុកនេះគេលក់បើយ៉ាងគេកាត់ជាកង់ជាកង់គេកម្ររលក់ជាត្រីទាំងមូលទាំងមូលណាបងកម្ររលក់ដល់អញ្ចឹងអាត្មាក៏តាមពិតសំអស់ត្រីគេអត់កាត់ជាកង់ជាកង់ទេញោមគេត្រូវយកសកាយកអីវាចេញស្អាតហើយលាងវាស្អាត វាយកអាចអីវាអស់ហើយយើងចាប់ដើមប្រឡាក់ជាមួយនឹងស្ករប៊ីចេងជាមួយនឹងប្រេងខ្យងអីចឹងទៅណាញុំប្រេងខ្យងឬក៏អំបិលអីចឹងទៅហើយជាមួយនឹងគ្រឿងវាមួយចំនួនទៀតមានរំដេងមានសាក្រីមានលក្រូចសើចអីបង យើងធ្វើជាគ្រឿងវាសំអស់វាឆ្អិនហើយយើងចិតបន្លែដាក់នឹងថាជាពិសេសគឺយើងយកសាឡាត់ដាក់នឹងថាយើងដាក់វាចាក់វាមកដាក់មកបើនៅឆ្ងាញ់ខ្លាំងដល់ហើយយើងមានលក់ថែមមកមានលក់មានលក់ទៅសមានស្ពៃហ្នឹងឯងបងហើយមានសាឡាត់ហ្នឹងឯងនឹងសាឡាត់នឹងស្ពៃហើយសាឡាត់ទៅមើលនេះហើយនឹងពេញប៉ុះហ្នឹងឯងបង ហើយចរន្តពូជើងចរន្តពូអាថ្ងៃនេះថ្ងៃទី24បងថ្ងៃទី24ខែសីហាឆ្នាំ2022បងមហូបចង្ហាន់ថ្ងៃត្រង់បងសម្រាប់ឆាន់ថ្ងៃត្រង់បងនៅវ៉ស្វីកាមេរ៉ាសូមចរន្តពូលាញោមឆាន់មិនឆាន់មិនដឹងទេតែអាត្មាឆាន់សាក់មើលបងនឹងឲ្យចរន្តពូសុខសប្បាយ